សូមអនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3ព្រះត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាខ្ញុំព្រះករុណាសូមនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំង2គណៈសម្តេចព្រះសង្ឃនាយកព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងហើយសូមនមស្ការចំពោះព្រះតេជគុណជាម្ចាស់ទាំង3ព្រះអង្គដែលបាននិមន្តចូលរួមស្ដាប់ពធោទេសនានៅក្នុងវេលាគ្រានេះហើយចម្រើនពរញាតិញោមទាំងអស់គ្នាដោយនៅក្នុងវេលាគ្រានេះញោមបានធ្វើបុណ្យកតញ្ញូកតវេទីហើយបច្ច័យ4ណកតញ្ញូកតវេទីបច្ច័យ4ជូនចំពោះលោកឪពុកពួយមានអញ្ចឹងញោមពួយណាមែនពួយទេបួយមានដែលកត់មានបច្ចុប្បន្នយុគនឹង75ឆ្នាំនឹងជូនចំពោះអ្នកម្ដាយឈុំសឹមអញ្ចឹងណាដែលកត់មានអាយុនឹង69ឆ្នាំព្រមទាំងឧទ្ទិសកុសលជូនចំពោះបពការីជនដែលស្លាប់ទៅមានមេត្តាបីតាយាដូនយីតាទាំងអស់គ្នាថែមទៀតនេះគេថាលឺតិចញោមជួយដកនេះពួកលឺតូនដោតម្ដងទៀតដោតទៀតត្រូវហ្នឹងហើយបានពួកមានញាតញោមមើលហ្នឹងច្រើនច្រើនណារាប់ម៉ឺនអ្នកណាយើងនៅក្រៅប្រទេសអីហ្នឹងអញ្ចឹងហើយឧទ្ទិសកុសលជូនចំពោះបុព្វការីជូនដែលបានស្លាប់ទៅមានអតីតជំទប់រាជាបួយដុលអញ្ចឹងណារូបនេះនឹងលោកយាយអូននឹងលោកយាយហៀងលោកតាដងឈុំលោកយាយផាងហួតហើយព្រមទាំងអតិកសលជូនដល់បុព្វការីជនដតីទៀតដែលបានលះលោកនេះទៅកាន់លោកខាងមុខហើយអ្នកផ្ដើមបន់មានលោកបួយខៀងនិងភរិយាព្រមទាំងបុត្រលោកបួយខួន
និងភរិយាព្រមទាំងបុត្រលោកស្រីបួយកូឡាបកូឡាបអញ្ចឹងណាហៅសុកស៊ីមអញ្ចឹងនិងស្វាមីព្រមទាំងបុត្រលោកស្រីបួយចិន្តាភក្តីនិងស្វាមីព្រមទាំងបុត្រលោកស្រីបួយចម្រើននិងស្វាមីព្រមទាំងបុត្រត្រូវជាកូនចៅទាំងអស់ហើយលោកបួយរដ្ឋាព្រមទាំងបុត្រអត់មានប្រពន្ធពួកគាត់គ្មានអាណាយោអញ្ចឹងហើយកញ្ញាបួយស្រីលៀបនៅលីវលោកបួយរាវីហៅពីងនិងភរិយាព្រមទាំងកូនចៅពិធីបុណ្យនេះគឺប្រពធ្វើនៅគេហដ្ឋានលោកតាបួយមានលោកយាយឈុំសឹមដែលស្ថិតនៅភូមិតកុលឃុំក្រាំងយៅស្រុកស្អាងខេត្តតកែវដឹងថាខេត្តកណ្ដាលគេនិយាយលេងហ្នឹងខេត្តកណ្ដាលញាតញោមអូលើបានមកជួបញាតញោមអ្នកស្រុកស្អាងខេត្តកណ្ដាលដោយអាត្មាហ្នឹងក៏មិនសូវបានមកម្ដុំនេះដែរញោមប៉ិនក្រាំងយៅនោះដូចធ្លាប់ទេម្ដុំណាទេកាលនេះផ្សារនោះញោមនេះហ្នឹងហើយហ្នឹងដូចជាធ្លាប់ញ៉ទៅសំដែងនៅហ្នឹងហើយដល់មកប៉ែកខាងនេះអត់សូវបានមកទេសូវបានមកឥឡូវបានមកជួបញាតញោមពុទ្ធបរិស័ទនៅភូមិតកុលទាំងអស់តកុលហ្នឹងបើនៅស្រុកអាត្មាតាហ្នឹងមេភូមិតកុលហ្នឹងហើយនៅនេះភូមិតកុលប៉ុន្តែឃុំក្រាំងយៅស្រុកស្អាងខេត្តកណ្ដាលនេះឥឡូវនេះបើតាមមើលក្នុងប្រូក្រាមប៉ុននេះប៉ុននេះដាក់ថាប៉ុនកតតញ្ញូកតវេទីនិងបច្ច័យ4តបស្នងសងគុណតបស្នងសងគុណចំពោះលោកឪពុកបួយមានអ្នកម្ដាយឈុំសឹមហើយលោកឪពុកបួយមាននេះអាយុ75នេះគឺអាយុត្រូវដុតបដោយណាអាយុកំណត់ហ្នឹងមែនអីអត់និយាយលេងទេអាយុត្រូវស្លាប់គឺ75ហ្នឹងហ្មងហើយឥឡូវគាត់នៅមកមហឹងអត់ទៅណាសក់សអត់តន់អស់ទៀតឃើញទេតាមពិតអាយុកំណត់75ទៅមនុស្សយើងរងថ្ងៃហ្នឹងកាលពីចំនួនព្រះ100ឆ្នាំអាហ្នឹងបើនិយាយពីលុយគឺថាត្រូវអស់មកលៀនហ្នឹងគឺត្រូវអត់អាលីងមើងពីចំនួនព្រះយើងនិយាយថា100ឥឡូវព្រះបរិនិព្វានទៅបានមក100ឆ្នាំចុះមួយឆ្នាំ100ឆ្នាំចុះមួយឆ្នាំឥឡូវនៅសល់75ឆ្នាំ
អីមិនមែននៅចាត់5ទេដល់ឡាពេលតមុខទៀតចាត់4តមុខទៀតចាត់3ចាត់2ចាត់1ចាត់កត់រហូតដល់មនុស្សយើងនឹងអាយុ10ឆ្នាំងាប់ឥឡូវនៅចាត់5បន្តិចទៀត10ឆ្នាំងាប់3ឆ្នាំរៀនសូត្រ5ឆ្នាំការប្រពន្ធការប្តី10ឆ្នាំដុតដែលពាក្យចាស់យណាមនិយាយថាពាក់ម្អងឡើងដើមទ្របមនុស្សហើយចំនួនព្រះមនុស្សធំធំដូចព្រះសម្មាសម្ពុទ្ធអី6ម៉ែត្រកពស់ហើយយើងឥឡូវនេះបើពូជគេល្អ1ម៉ែត្រ8បើពូជស្រូវអ៊ីអ៊ី1ម៉ែត្រ10ចឹងឲ្យសំមុខឲ្យសំមុខយាយតាភូមិតកុលពូជស្រូវបរិញ្ញទឹកទៅ1ម៉ែត្រ75ពូជស្រូវកំហមកស្រូវអ៊ីអ៊ីស្រូវខ្លីខ្លីអាហ្នឹង1ម៉ែត្រ20ចឹងនឹងវាមានពូជចឹងដែរណាហើយបើពូជស្អាតដូចឡុងចន្ទាចេះស្អាតចេះមើលហ្នឹងវាចឹងហ្នឹងស្អាតគេមុខដូចកាពេញរែកលក់អត់ដាច់ចឹងញោមណាចឹងបានថាមនុស្សក៏មើលងាយឆ្មាញោមនេះក្រាន់តែបញ្ជាក់ថាតាមពិតអាយុកំណត់គឺ75ចឹងមែនប៉ុន្តែដោយសារតែញោមមានបុណ្យល្អបាន75ហើយនៅឋិតទេនឹងអាចដល់8ដល់9ហើយបើតាមមើលក្នុងពិធីបុណ្យនេះបើកូនដឹងគុណហើយមានបច្ច័យ4ទៀតអាចយាយហើយតានឹងបានម្នាក់130អីហ្នឹងមកដុំភូមិតកុលឡើងគេស្លាប់អស់នៅតែ2អ្នកគ្នាគាត់ហ្នឹងចាំមើលបានណានិយាយរស់នឹងអញ្ចឹងណាញោមណា130តែបើយាយបើបានចាក់កតុយលេខត្រូវរាល់ថ្ងៃបាន130ហើយបើចាក់ក្រោយរាល់ថ្ងៃបាន110អឺយិតញោមពុទ្ធបរិស័ទណាអញ្ចឹងគឺមិនមែននិយាយលេងសើចទេមនុស្សនៅចម្ពូទ្វីបយើងហ្នឹងមនុស្សនៅចម្ពូទ្វីបយើងហ្នឹងបាននិយាយពីផ្ទៃមុខវិញ3ជ្រុងឬដូចពងមាន់អាហ្នឹងមនុស្សចម្ពូទ្វីបយើងហ្នឹងផែនដីទាំងមូលហ្នឹងគឺជាចម្ពូទ្វីបព្រោះនៅលើផែនដីនេះអាមេរិកក្តីបារាំងក្តីកាណាដាក្តីអូស្ត្រាលីក្តីគ្មានប្រទេសណាពួរពោះ7ថ្ងៃកើតកូនទេ9ខែ10ថ្ងៃទាំងអស់បើ7ខែកើតអាហ្នឹងវាជិះម៉ូតូអាលាក់កើតមុនខែទេជាទូទៅ9ខែ10ថ្ងៃទាំងអស់តែក្នុងផ្លូវធัวដូចជាឧត្តរករុទ្វីបបានន័យថាមិនមែនទ្វីបយើងហ្នឹងណាមនុស្សពោពោះ7ថ្ងៃកើតកូនហើយយើងឯនេះមើលលើផែនដីប្រទេសណាពោពោះកូន7ថ្ងៃកើតមានទេអត់មានទេហើយមនុស្សចម្ពូទ្វីបនេះហើយបើមនុស្សឧត្តរករទ្វីប1000ឆ្នាំគ្រប់គ្នា1000ឆ្នាំគ្រប់មនុស្សទាំងអស់ព្រោះមនុស្សហ្នឹងអ្នកសម្បូរបន់តែចម្ពូទ្វីបយើងនេះតាមផ្លូវធម៌លោកសំដែងថាបើប្រព្រឹត្តល្អវែងជាងគេទាំងអស់មួយអសង្ខ័យឆ្នាំមិនធម្មតាទៅវែងជាងទេវតាទៀតទេវតារាល់ថ្ងៃទេវតាជាន់ទី1
500ឆ្នាំទៅ50ឆ្នាំមនុស្សយើងបានអាយុមួយថ្ងៃគេទេគេពីយប់ពីថ្ងៃឯងនេះដុតម្នាក់ម្ដងបាត់ហើយហើយបើទេវតាជាន់ទី4 4000ឆ្នាំទៅ400ឆ្នាំមនុស្សយើងបានតែមួយយប់មួយថ្ងៃគេទេហើយប៉ះកើតនឹងបាន12ថ្ងៃឯងនេះដុតម្នាក់ឯង7ដងអីវិញនោះមិនធម្មតាទេណាប៉ុន្តែនេះតាមផ្លូវធម៌លោកសំដែងថាមនុស្សយើងហ្នឹងចម្ពោះទ្វីបយើងហ្នឹងប្រសិនបើប្រព្រឹត្តល្អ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 ចេះគោរពម៉ែគោរពឪចេះឲ្យទានចេះធ្វើបុណ្យចេះសមាទានសិលលោកសំដែងថាអាយុហ្នឹងមួយអាសង្ខ័យឆ្នាំហើយមួយអាសង្ខ័យឆ្នាំមែនតិចណាសរសេរលេខ1ហើយដាក់លេខ0ពីក្រោយ140 0មួយអាសង្ខ័យឆ្នាំនេះបើប្រព្រឹត្តល្អវិញជាងទេវតាទៀតហើយគ្មានទ្វីបណាវិញជាងចម្ពូទ្វីបឯអាយុក៏ប៉ុន្តែបើប្រព្រឹត្តអាក្រក់បានន័យថាលោកកជេព្រោះលោកកជេអាត្មាច្រើនអ្នកជេនេះអាយុខ្លីអ៊ុំម៉ាមិនអាមួយនោះមិនទំងប់ជេអាត្មាហើយអ្នកជេឡុងចន្ទថា3អ្នកសវេទនីទៅអស់កុំចេះហ៊ានអូនក៏ស្ដាងពេកហើយយបិភូមិតកុលឃុំក្រាំងយោស្រុកស្អាងខេត្តកដាលហើយគុណម្ចាស់មានឆានបោះហើយមិញឆានហើយនេះព្រះអង្គលោកវត្តធម្មយុទ្ធចុះអង្គនេះទាំងអស់មហានិកាយចុះអង្គកដាលហ្នឹងស្គមមកមើលដោយរបៀបអត់មានអីឆានម៉េចទេញោមមណិតលោកដល់ហើយដូចចាយូគីម៉េចទេរៀងនេះកាលមុនគេជេរថ្មថ្មជេរតដែរឥឡូវអត់ទេខ្ជិលតបខ្ជិលតអីព្រោះមនុស្សយើងគ្មានណាគេស្រឡាញ់ពេញចិត្តយើងទាំងអស់ទេថ្មនិយាយដែរដែរញោមស្ដាប់តាមវិជ្ជាដូចភ្ញៀវអញ្ចឹងភ្ញៀវគ្មានភ្ញៀវណាមកល្អទាំងអស់ទេមានអាភ្ញៀវជួយមានអាភ្ញៀវជន់មានអាភ្ញៀវបលឺមានអាភ្ញៀវបលិចមានអាភ្ញៀវនួតមានអាភ្ញៀវអួតមានអាភ្ញៀវកិត្តិយសមានអាភ្ញៀវទូរយសមានច្រើនអញ្ចឹងភ្ញៀវអាត្មាមិនចង់និយាយតែនិយាយទៅបែកផ្សែងឡើយខ្ជិលហ្នឹងហើយនេះភ្ញៀវវាមានច្រើនអញ្ចឹងភ្ញៀវមាន8ហើយចង់ស្ដាប់ចាំថ្ងៃក្រោយធ្វើបុណ្យមន្តប្រទេសទៀតចាំទេសភ្ញៀវហ្នឹងឥឡូវមិនបាច់ទេសទេភ្ញៀវហ្នឹងនិយាយរឿងបុណ្យនេះសិនចុះតែគ្មាននរណាគេស្រឡាញ់យើងទាំងអស់ទេមនុស្សយើងគ្រប់គ្នានេះគ្មានណាស្រឡាញ់យើងទាំងអស់ទេទាំងលោកទាំងប្រសក់ណាទាំងអ្នកស្លូតទាំងអ្នកកាចឥឡូវថាអ្នកកាចទៅថាគេស្អប់ដោយអាត្មាគេថាអ្នកកាចចុះមានអ្នកខ្លះហ្នឹងមានលោកខ្លះហ្នឹងមាត់មហាយកាមិនចង់បើកផងហ្នឹងយកទាំងលោកនេះទុយមួយទុយមួយចេះមាត់មិនចេះកអញ្ចឹងបានទៅណៃណាគេនៅតែវត្តគេថាចេះថាចុះអបសក់ក៏ដូចគ្នាញាតញោមក៏ដូចគ្នាអាអត់ធ្វើបុណ្យសោះគេថាផ្ទះនឹង10ឆ្នាំជាងឯងដែលបានលឺតែសង្កទានមកព្រឹកដល់ធ្វើបុណ្យយកពេកគេជោគេហ្នឹងបែបគេសបូលលុយគេហ្នឹងឃើញទេថាមិនត្រូវទេបបាក់ហ្មងបបាក់ណាស់ហើយចោះតម្រំលោកមកឲ្យគេស្អប់ហ្មិចបើប្រហែលអាចារ្យគេស្អប់ដែរហើយវេយូពេកក៏គេថាអាចារ្យនេះអាចារ្យវេនេះវេដល់ហើយវល់វិសងវិសងបបោលោកតិចអស់លីងណាប៉ណ្ណយើងនេះអត់វេបបោណាញោមចានេះ
អាត្មាទៅទេស្រុកកងមាសលេងវេតាំងពីបបគ្រឿងឡើងទៅអាត្មាដល់ជួញតងាប់លោកគ្នាអត់តាំងពីម៉ោង12ថ្ងៃត្រង់ម្សិលមិញព្រឹកព្រលឹមឡើងបនដល់ភ្លើងអាលមកយិតឯងនៅវិសង្វិសង្រកខណថាយៈតេសារណេណែឲ្យវេបបបានឲ្យយកបបនឹងជះចោលល្អងស្អប់តែអាមយកមកដាក់មុខឯងវាមិនស្អីប្រមាណណាចង់វេងាប់អ្មេចក៏វេអាខ្ទឹមលេងឈ្ងុយលប់ហើយដាក់មុខលោកឯងនៅវិសង្វិសង្រកណថាយៈបានឲ្យយកវេក្នុង3ឆ្នាំឲ្យសាច់នឹងវាលោតអស់ហើយបានជាគាត់ធ្វើអញ្ចឹងព្រោះគាត់ដាក់ឲ្យតាំងពីព្រលឹមខ្ញុំចាស់បន់ដួសខ្ញុំឆ្នាំហើយព្រោះទៅវេទៅអីខ្ញុំបានហូបហើយដល់លោកលេងធ្វើបាបគ្នាចង់ងប់នេះចេះអាត្មាឆ្លាតអាត្មាដឹងមិនដំណើរមិនស្រួលអាត្មារញោមចាស់បន់ដួសមួយឆ្នាំឡើងមកលើផ្ទះមកដល់លេងម្នាក់ឯងមកចង់3ចាន4ចានមិនអីយឹតយោយឹតយោដល់លោក4អង្គនៅក្នុងរោងអាត្មាថាងប់ងប់លោកងប់អាចារ្យកណ្ដៅវេបបអញ្ចឹងបានថាអត់កើតទេញោមការងាយអីត្រូវយល់កលៈទេសៈយល់កាលនឹងគេអត់ស្អប់ទេឃើញទេណែយល់កាលយល់វេលាគឺល្អធ្វើអីក៏ដោយប៉ុន្តែអាអ្នកយល់កាលហ្នឹងគេថាទៀតអ្នកយល់កាលគេថាមានអាចារ្យមួយនោះគាត់ធ្វើយល់ឲ្យបីគាត់នៀបថ្វាយអង្គមសុំសម្បងសង្រោងដល់ជីដូនជីតាញាតិការទាំង7សណ្ដានបារមីឯណាឋិតនៅភ្នំដាភ្នំបរិយភ្នំស្គប់ពពកវលស្អីឯណាប្រមូលមកអស់ចង់ប្រហែលកន្លះម៉ោងមុនថ្វាយអង្គមអស់ដល់ទៅរៀបសូត្រមន្តពេលវេលជីដូនជីតាមកស្ដាប់លោកសូត្រមន្តអីខ្មោចនឹងចេះមកសូត្រស្ដាប់លោកសូត្រមន្តបើខ្មោចខ្លាចលោកចង់ងប់នោះអឺរៀបស្អីឯណាសុំសិលនឹងទៀតហើយសូត្រមន្តនឹងទៀតហើយស្មានគេឲ្យច្រើនដល់ចប់បនក៏ឲ្យ15000អញ្ចឹងឲ្យសំមុខធ្វើឯងចោះចោះអានឹងយូអើយយូបឯងមិនតាន់កើតទេខ្ញុំនន់នឹងនោះថ្មាបានកើតតាន់អញ្ចឹងអារឿងគេថានឹងពិបាកណាស់ញោមធ្វើវែងក៏គេថាធ្វើខ្លីក៏គេថាតាមទំនៀមទម្លាប់បែបផែនក៏គេថាកាត់ពេកក៏គេថាក៏ទៅមិនត្រូវចិត្តគេត្មងអញ្ចឹងគេថាកំហុសតែងមានចំពោះអ្នកធ្វើអ្នកអង្គុយមើលចាំតែថាដល់ស៊ីឆ្អែតអញឆ្អែតពេកដល់អញ្ចឹងស៊ីមុំទៅដល់ស៊ីឆ្អែតអញថាដាក់ឲ្យច្រើនដែរតែអត់សាច់ឲ្យលីងបបនោះវាពិបាកអញ្ចឹងណាឃើញទេហើយអ្នកថាណាមុខដូចយាយយាយម្ដុំហ្នឹងអញ្ចឹងដូចយាយពាក់វ៉ែនតានោះហ្នឹងវ៉ែនតានោះឡើងងឹតឈឹងអស់វ៉ែនតានោះចឹងបានថារឿងគេថាហ្នឹងគឺយើងខាត់គេមិនបានទេសុភាសិតមួយលោកពោលថាគេថាគេមានមាត់តើនឹងខាត់គេមិនដេចបានពីរស់ឬរំខានតាំងសម្ដានកុំរវល់គេថាតាមគេគិតតាមកំណត់ដែលគេយល់អ្នកស្ដាប់កើតអំពលកង្វល់ចិត្តអត់អំពើពាក្យមនុស្សមានច្រើនណាស់ខុសត្រូវខ្លះដល់លើមនុស្សល្ងងលងលងីលងើមិនដឹងធ្វើតាមណាដល់យើងល្ងងលងលងីលងើមិនដឹងធ្វើតាមណាណាណាឥឡូវនេះយើងសិក្សាតាមស្នាមព្រះយគុលបាទដែលន័យថាយើងស្ដាប់អវាទពាក្យព្រានប្រដៅព្រះសម្មាសម្ពុទ្ធក៏ដូចជាការរតនាលើកឡើងរបស់បកករណាជាម្ចាស់គ្រប់អង្គនិងលោកគ្រូ
បណ្ឌិតផ្សេងផ្សេងដែលបានសម្ដែងអញ្ចឹងយើងក៏បីយល់ចំពោះឪពុកម្ដាយដោយសារបុណ្យនេះបុណ្យកតញ្ញូអាត្មាលើកអំពីកតញ្ញូនិងកតវេទីបច្ច័យ4ឲ្យចំបុណ្យតែម្ដងទៅហើយបញ្ចប់ធัวព្រោះត្រូវបុណ្យនេះរាប់បាត់ដែរញោមណារាប់បាត់ឲ្យលោកទៅវត្តហ្មងណាអញ្ចឹងទេហើយរាប់បាត់រាប់បាត់ឲ្យគឺស៊ីផុយតែម្ដងកតញ្ញូនេះអាត្មានិយាយទៅវាមាន4ណាកតញ្ញូណាញាតញោមទី1និច្ចកតញ្ញូទី2កាលកតញ្ញូទី3បកាសនកតញ្ញូទី4ស្អីគេញោមមរណកតញ្ញូឃើញណាទី1កាលកតញ្ញូកតញ្ញូនឹងវាមានកាលមានកាលមានវេលាកូនចៅទាំងឡាយនោះណាដូចជាខែភ្ជុំបិណ្ឌបានកូនបានមកចូលឆ្នាំបានកូនបានមកកឋិនបានកូនបានមកណាបណ្ដាលានភូមិយើងបានកូនបានមកប៉ុន្តែកាលកតញ្ញូមកតាមកាលនឹងបំណាច់ថាមួយឆ្នាំមក3ដងឬ4ដងយើងនិយាយថាបើថ្ងៃណាដែលយើងមកហ្នឹងគួរតែថ្ងៃហ្នឹងឲ្យម្ដាយឪពុកសប្បាយចិត្តម្ដាយឪពុកត្រេកអរចិត្តអាហ្នឹងបានកូនអ្នកមានកតញ្ញូកតវេទីពុទ្ធប្រកបប៉ុន្តែកូនមួយចំនួនមិនអញ្ចឹងណាយាយតាពុទ្ធបរិស័ទមួយឆ្នាំមក4ដងនេះមួយថ្ងៃមកម្ដងប៉ុន្តែជូន30000 50000ប៉ុន្តែគាត់ទៅផឹកជាពាក់អស់5កេះ6កេះអីមហូបម៉ែមន់បោចធ្វើមហូបដូចអីហើយម៉ែខ្លះហ្នឹងបានកូនបញ្ចូលដែរម៉ែឯងធ្វើស៊ីឆ្ងាញ់អូមិនបាច់ទៅណាទេកូនចាំតែស៊ីដែរអញធ្វើឲ្យចូលទៀតយាយខ្លះហ្នឹងប៉ុន្តែយាយខែតកែវនោះទេមិនបានថាអ្នកខែតកដាលនេះទេឃើញទេអាហ្នឹងងប់ចោលហ៎ប៉ុន្តែសរសើរដែរអ្នកខ្លះយូរយូរមកម្ដងប៉ុន្តែម្ដងជូន2លានវត្តនោះអាហ្នឹងអញ្ចឹងហើយម៉ែឪយើងសប្បាយចិត្តអាត្មាជឿម៉ែឪញោមដូចម៉ែឪអាត្មាតើអត់លុយឈឺមិនសូវជាទេសួរមើលឈឺក្បាលវិលមុខចុកជើងចេះចុះហើយបើឲ្យលុយហើយសួរមើលស្អែកឈឺព្រោះមានលុយលេងស៊ីគូថៃហើយបានអីឈឺស្រួលខ្លួនរហូតសួរមិនម៉ែមិនអីបាទកូនអើយអន់ហើយលេងអីអន់ហើយអានឹងអញ្ចឹងអីតអត់លុយហើយមិនបាច់និយាយទេមុខមិនបាច់មើលទេនិយាយមុខរៀងក្រៀមហ៎ស្រួលខ្លួនសោះបើតាមប៉ិតលុយលោកកប៉ៅ5ដងអត់ប៉ះ1000ហ្នឹងអញ្ចឹងបានថានេះជំងឺចាស់ចាស់ហ្នឹងគឺជំងឺអត់លុយឈឺជាងគេទាំងអស់អាត្មាអន្ទមតាមដានរោគនឹងឃើញទៅចាស់ចាស់ជាពិសេសយាយគាត់ឈឺមិនសូវជាដោយសាររោគអត់លុយហ្នឹងមកអត់លុយហ្នឹងឈឺមិនសូវជាទេញាតញោមឈឺណាអានឹងសង្ខេបទី2នៃចកតញ្ញូអានឹងរាល់ថ្ងៃរាល់ថ្ងៃហ្នឹងអ្នកណាកូននៅជាមួយនឹងហ្មងរាល់ថ្ងៃបនបានជាងគេរាល់ថ្ងៃបាបបានជាងគេរាល់ថ្ងៃបានរហូតបនបានជាងគេកន្លែងណាទឹកក្តៅទឹកត្រជាក់ងូតទឹកឲ្យគាត់ដោះក្អែលឲ្យគាត់បំរើម៉ែបំរើឪសពគ្រប់បែបយ៉ាងគាត់សប្បាយចិត្តគាត់ឲ្យពូឲ្យជ័យថ្ងៃណាគាត់ពិបាកចិត្តខឹងពេកជេរបចោកូនធំបានជេរអូចវិញ
តាប៉ុនបាបមានញោមមួយគាត់ថាដីគុណទេកណាម្រើម៉ែអ៊ូនេះបើបំបានប៉ុនក៏អត់ឲ្យទៅរួចតាកណាឆ្លោះមួយគាត់បានគេថាបំរើម៉ែអ៊ូយកប៉ុនតែម៉ែកណានិយាយច្រើនពេកជេរផងអីផងត្រមបានកណាថាឲ្យវិញដឹងបាបឲ្យប៉ុននេះគុណទេមកតាទេតាមដំណើរហ្នឹងរឿងរបស់ញោមឯងកុំថាតែញោមឯងបើអាត្មាវិញតដូចគ្នាធម្មតាមានម៉ែម៉ែខ្លះមិនធម្មតាណាគាត់ប្រកាន់តាមខ្ញីខ្ញីនៅខ្ចីមិនសូវហិលដល់អាចាស់ហិលចោលស្រុកហ្នឹងញោមឯងកាលមិនតាន់បាក់ថ្មិញអត់សូវនិយាយច្រើនដល់អស់ថ្មិញលេងយ៉ាដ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 ែលដូចយាយយាយតាពាំងគុលឡើងវិញហ្នឹងភូមិតាគុលឡើងវិញហ្នឹងយ៉ាដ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 ែលដល់អត់ថ្មិញអីហ្នឹងអាពេលបាយនោះយ៉ាដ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 ែលខ្ទាតទឹកមាត់ចូលមហូបរហូតអាហ្នឹងអញ្ចឹងខ្ញីកាន់តែចាស់កាន់តែហិលឯងកាន់តែចាស់កាន់តែខូចមែនណាអាត្មានិយាយកន្លែងហ្នឹងនិយាយខ្លះខឹងអាត្មាមានម៉ែមួយនោះខូចខូចមែនទេខូចអស់ដល់ឡាពេលលោកគេទេគេនិយាយអួតគេនិយាយរឿងកូនម៉ែឪកូនចៅទាំងឡាយត្រូវដឹងកូនម៉ែត្រូវដឹងកូនឪយាយនឹងគាត់បើកឲ្យលឺណែណែឯងស្ដាប់មើលណែណែណែឃើញទេកូនណាត្រូវដឹងគុណម៉ែណាត្រូវដឹងគុណឪត្រូវចាំម៉ែដល់ម៉ោងឡុងចន្ទថាយាយនឹងអត់ហ៊ានបើកលឺណាខ្សឹបខ្សឹបព្រោះឡុងចន្ទថាថាឲ្យម៉ែខ្លះខូចហ្មងម៉ែខ្លះចាំចំចាស់ដល់ម៉ោងអាត្មាមិនហ៊ានបើកលឺណាខ្សឹបខ្សឹបតិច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 ព្រោះនេះដល់ម៉ោងយឺតគាត់ម្ដងអេយាយនេះកំណត់អាក្រក់ឪម៉ែនៅក្បែរបាច់កឲ្យងាប់មែនណាបាច់សើចឌឺអីអូនហ្នឹងអញ្ចឹងគាត់កូនទេមកអាត្មាអាត្មាសើចរឿងពោះគាត់ថាដល់ម៉ោងលោកផ្សេងចុះលោកផ្សេងគេមិនដែលនិយាយរឿងម៉ែខូចអូនិយាយថាកូនចៅត្រូវតែដឹងគុណម៉ែត្រូវតែចិញ្ចឹមម៉ែអាចេះណាញាតញោមពុទ្ធបរិស័ទហើយសាប្រកាសបោកឲ្យលឺលឺណាគាត់បោកឲ្យលឺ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 អញ្ចឹងទៅដល់ពេលម៉ោងអាត្មាមិនហ៊ានបោកលឺណាកូនប្រាប់ថាបោកសັບតិចតិចដល់ពេលផុតអាត្មាផុតមកអាត្មាបើកលឺទៀតអេយាយនេះកំណត់ស្អាតអស់ទាស់យាយនេះចំណន់តពួតអីវាយចោលហើយដាំដងវាលឺទៀតបើឡូវស្រុកយើងសុកសាក់ស្រួលបួលសានត្រានេះអត់ខ្វល់ទេចង់ធ្វើបន់ធ្វើទៀននេះណាក៏សនុកដែរចឹងមែនទេញាតញោមមានអីត្រូវពិបាកទៀតមែនទេនៅប្រទេសដតីធ្វើបន់នេះសសុំច្បាប់ស្រុកខ្មែរមិនបាច់សុំច្បាប់ទេឲ្យមេភូមិតែ2លីត្រឡូវសាសអធ្វើបន់ងាប់ចោលនិយាយលេងទេគាត់ថាអឺនិយាយតែមួយលោកមេភូមិទៅសញ្ញេបន្តិចប្រាប់បន្តិចដឹងលឺបន្តិចហើយធ្វើងប់ចោលប៉ុនហើយបើប្រទេសគេដតីអីអាត្មាដឹងអូម៉ាថាផ្ទះនៅហ្នឹងផ្លូវនៅហ្នឹងធ្វើហ្នឹងអត់បានទៀតណាតើមើលដីកន្លែងណាវាលជួនកាលផ្ទះនៅហ្នឹងហើយតើធ្វើរោងហ្នឹងអត់បានណាគេថាស្ទះផ្លូវនោះទៅគ្រួដីណាវាលទៅធ្វើឆ្ងាយពីផ្ទះហ្នឹង5គីឡូដីវិញនោះមានធម្មតាណាហើយដល់ស្រុកយើងមានបញ្ហាស្អីចឹងមែនទេធ្វើងប់ចោលធ្វើម៉េចធ្វើទៅឲ្យតែបបមានសាច់ធ្វើម៉េចធ្វើទៅអាហ្នឹងវាចឹងនិយាយខ្លីខ្លីចឹងមិនថាមានម្ដាយខ្លះខូចមានឪពុកខ្លះខូចចឹងដែរយើងមិននិយាយថាឲ្យតែម៉ែឪហ្នឹងល្អល្អទាំងអស់មែនទេហ្នឹងហើយមានកន្លែងខ្លះហ្នឹងខុសចឹងដែរតែយើងមិនស្ដីមិនថាទេម៉ែឪយើងគ្រាន់តែក្រៅរំលឹកខ្ញុំសុំចិត្តឪពុកសុំចិត្តម្ដាយខ្ញុំលឺគេនិយាយខ្ញុំឃើញនឹងភ្នែក
ធ្វើអញ្ចេះមិនសមអញ្ចេះមួយមិនសមចុះមួយឥឡូវកូនសុំខមាទោសចាប់ពីថ្ងៃនេះទៅកែប្រែទៅអញ្ចឹងណាយើងនិយាយឲ្យល្អអញ្ចឹងណាអត់មានបាបអត់មានអីទេកុំឲ្យទៅដល់ចង្អុលអុកឯងធ្វើអញ្ចឹងមិនសមជាចាស់ទេអានឹងអត់កើតទេនិយាយឲ្យផ្អែមល្ហែមនិយាយឲ្យផ្អែមល្ហែមមួយចាស់ចាស់ណាចាស់ចាស់ដល់ផ្អែមតិចបានបានញោមបើមិនផ្អែមមិនបានទេដោយអ្នកស្ដាប់ក្នុងពេកអាត្មានេះវិញមានអ្នកខមមិនជេរមិញប្លុកចោលមួយបាត់អត់បាច់និយាយច្រើនទេនឹងគេចូលចិត្តផ្អែមហើយផ្អែមហ្នឹងវាច្រើនណាស់ទឹកនោមផ្អែមអាត្មាអត់ចូលចិត្តផ្អែមទេចូលចិត្តប្រៃផ្អែមក៏ត្រូវប្រៃក៏ត្រូវលាយគ្នាផ្អែមផងប្រៃផងអញ្ចឹងវាអត់សូវផ្អែមប្រមាណទេបានតែទៅវាចម្រោះហើយដោយអ្នកស្ដាប់អ្នកចូលចិត្តនេះបើអ្នកណាចូលចិត្តផ្អែមទៅរកផ្អែមហើយបើណាចូលចិត្តប្រៃហើយរៀងខាតិចតិចនេះមករកអាត្មាមកមិនចេះខុសទេណាហើយជាថាងលោកដូចគ្នាទេមិនដូចគ្នាទៅទេមិនដូចគ្នាបើឡងចាន់ថាប្រជួយប្របេមាត់និយាយមកឆ្ងាញ់អើយណាអានឹងអញ្ចឹងនេះនិយាយកាត់កាត់ទៅឆាប់ចប់អញ្ចឹងនៃចកតញ្ញូអ្នកបានបនជាងគេគឺអ្នកនៅមួយនឹងហើយអ្នកឆ្ងាយក៏បានដែរយើងបានចាំអូនអើយនៅចិត្តម៉ែឪឥឡូវនេះបងផ្ញើលុយ50ម៉ឺនឬមួយលានជួយទិញម្ហូបធ្វើបាយធ្វើអីជួនម៉ែជួនឪបងផងអានឹងក៏បានបនដូចគ្នាអញ្ចឹងយើងបានមកចិត្តតែយើងបានផ្ដល់លុយដូចបានមកដែរដូចបានមកបំរើគាត់ដែរណែវាយ៉ាប់បំផុតអាមិនបានមកហើយអាមិនឲ្យលុយទៀតនេះអានឹងយ៉ាប់បំផុតហើយម៉ែឪណាកុំប្រមាថកុំមើលងាយឲ្យសោះញាតញោមទោះបីជាគាត់ខុសឆ្គាំឆ្គងយ៉ាងណាក៏ដោយប៉ុន្តែគ្រាន់ថាកន្លែងណាមិនស្រួលគ្រាន់តែយើងថ្វាយអង្គមគាត់ហើយយើងខមាទោសហើយយើងសុំនិយាយណាមិនមែនបដៅគាត់ទេតែយើងនិយាយទៅគាត់ស្ដាប់បាននេះមិនអីអានឹងអញ្ចឹងណាទី3ប្រកាសនកតញ្ញូប្រកាសគុណប្រកាសបានឆ្ងាយណាស់ញាតញោមឮដល់ស្រុកអង្គរបរិយខេត្តតកែវហើយញាតញោមពុទ្ធបរិស័ទក្រាន់ទៅឮលោកអាចារ្យរៀបរាប់ថាបុណ្យនេះបុណ្យកតញ្ញូកតវេទីបានន័យថាគេដឹងគុណឪពុកម្ដាយគេហើយតបចំពោះវិញធ្វើឲ្យផ្អើលក៏ក្រឹកក៏ក្រែងសប្បុរសទាំងឡាយគេចូលចិត្តគេស្រឡាញ់គេរាប់អានចំពោះអ្នកដឹងគុណអាយទី4មរណកតញ្ញូអានឹងមិនសូវបានបនប្រមាណទេអត់សូវបានបនទេមរណកតញ្ញូព្រោះគាត់ស្លាប់ខ្លះហ្នឹងនៅរស់អត់សូវគិតដល់ស្លាប់ទៅដឹងគេធ្វើម៉េចអាត្មាទេសនាជួបគេដាក់ថាបនបច្ចបនកតញ្ញូបច្ច័យ4ជូនចំពោះអ្នកមានគុណដល់ទៅពេលសួរមើលទៅម៉ែឪងប់អស់លីងណាអាហ្នឹងល្អតែមើលតែអត់ល្អស៊ីទេចឹងបនយើងនេះល្អមើលផងល្អហូបផងបានន័យថាគាត់នៅរស់ដូចពាក្យថាតបស្នងសងគុណអាត្មាបកស្រាយពាក្យនឹងបន្តិចហើយបញ្ចប់ចុះពាក្យថាតបនឹងបានន័យថាត្រឡប់តបណាតបបានន័យថាត្រឡប់ដូចយើងជេរគេមួយម៉ាត់គេត្រឡប់មកវិញ40ម៉ាត់អានឹងត្រឡប់មកវិញឥឡូវនេះកូនចៅទាំងឡាយដឹងហើយថាម្ដាយឪពុកធ្លាប់ចិញ្ចឹមយើងដោយបច្ច័យ4ឥឡូវនេះកូនតបបច្ច័យ4មកគាត់វិញណែបច្ច័យ4នេះតបមកវិញមិនសងទេតបតបបានន័យថាត្រឡប់ផ្ទះគេម្ដាយគេត្រឡប់មកវិញ2ដៃហើយ3ជើងទៀតអាហ្នឹងវាត្រូវតែចឹងឥឡូវម្ដាយឪពុកធ្លាប់ចិញ្ចឹមកូនដោយបច្ច័យ4
កូនចៅប្រុសស្រីទាំងឡាយតបចំពោះលោកឪពុកម្ដាយវិញដោយបច្ច័យ4តបមកវិញចៃវរៈខោអាវបណ្ណបាតអាហារហូបចុកសេនាសនៈទីដេកអង្គុយផ្ទះសំបែងគិលានភេសជ្ជៈថ្នាំកែរោគតែស្កលសទឹកដោះគោឃើញណាអតបស្នងស្នងស្នងបានន័យថាជំនួសដោយពាក្យមួយគេនិយាយថាទំពាំងស្នងឫស្សីកូនប្រុសស្រីស្នងឪពុកម្ដាយអញ្ចឹងយើងត្រូវជំនួសរក្សាគេឈ្មោះកិត្តិយសយើងឲ្យបានឧបមាថាពីដូនតាយើងគ្រាន់តែគេឮគេខ្លាចគេគោរពអស់ពីដូនតាយើងមកដល់យើងក៏ត្រូវតែគេខ្លាចគេគោរពគេចូលចិត្តគេអាណិតគេស្រឡាញ់ព្រោះយើងមានពូជពូជយើងពូជល្អណាស់ញោមដូចពូជអាត្មានេះពូជខាងញោមស្រីបួសសុតតាំងពីញោមអាត្មាតាំងពីទូចមករហូតដល់គាត់មានប្តីមានទាំងកូនដូចអាត្មានោះមានទាំងចៅទៀតឥឡូវតគ្នាគាត់ថាពូជរបស់គាត់គូសោតឆ្វេងស្ដាំគូសោតឆ្វេងស្ដាំឲ្យអ្នកបួសមកតអាត្មាបួសឥឡូវក្មួយអាត្មាបួសមួយទៀតនឹងពូជរបស់ញោមស្រីហើយបើពូជរបស់ញោមប្រុសវិញដោយអត់មានបួសទេប៉ុន្តែជើងអ្នកកាប់អ្នកចាក់ដែរប៉ុន្តែញោមអាត្មាអត់ទេអត់និយាយសោះញោមស្រីអាត្មាថាប្រកែកនិយាយដល់ប៉ះមួយអាត្មាតោអត់រួចដល់ញោមប្រុសអាត្មាអត់និយាយសោះអង្កាលគាត់អង្កាលអាត្មានៅបសុខក្មួយគាត់ហ្នឹងគេមើងងាយគាត់គេជេគាត់អង្គុយតែញឹមអង្គុយតែញឹមអត់មានជេតវិញបានថាស្រឡាញ់ញោមអាត្មាស្រឡាញ់ដល់ហើយគាត់អត់ខ្វល់ចង់អ្នកឯងជេអីក៏ជេទៅធ្វើតែធម្មតាអត់តបអត់តបើអាត្មាវិញអត់ទេជេក្នុងខមមិននេះឲ្យជេបានអត់អីទេតែបើសិនជាជួបមុខឲ្យជេបើមិនដេកនៅកដាលផ្លូវទេសឹងឲ្យជន់អាចធាក់មាត់ហ្នឹងមែននិយាយមែនហ្មងជួបមុខជេអីអាលោកនេះលោកនោះជេឲ្យតែជួបមុខហ៊ានជេណាថាអាត្មាមិនស្លូតដូចអូអាត្មាទេណាប៉ុន្តែអាជេតាមខមមិនហ្នឹងជេចុះអត់អីទេហើយផ្ដាំទៅដល់ភេកមួយឈ្មោះសិនសារណាគេឆែកមើលក្នុង account ភេកហ្នឹងទៅគេថាមនុស្សស្រីបើអាត្មាតាមដូចមិនមែនស្រីសង្ស័យប្រុសទេភេកហ្នឹងភេកហ្នឹងដូចរឿងសន្សំរឿងខ្លាំងណាភេកហ្នឹងវីដេអូអាត្មាទេសនាពេលខ្លះ37នាទីពេលខ្លះ47នាទីពេលខ្លះ1ម៉ោងអាពីដើមមកហ្នឹងវាអត់យកទៅបង្ហោះទេវាកាត់អាកន្លែងយើងនិយាយអត់ប្រយោជន៍លេងសើចផងបឡំមែនផងហ្នឹងណាប៉5នាទី9នាទីហ្នឹងវាយកទៅផុសវាផុសក្នុងភេកវាហើយមានអាឈួតជ្រូកប្រមាណក្បាលហ្នឹងវាជេរឯងដូចម្ទេសជេរអាត្មាប៉ុន្តែពីដើមវាអត់ស្ដាប់ទេអាហ្នឹងអញ្ចឹងហ្នឹងដូចឃ្លីបវីដេអូរបស់សម្ដេចមិនអញ្ចឹងពីល្អគាត់និយាយមកកណូអាជើងខូចមានកាត់ឯណាដល់កាត់អាកន្លែងសម្ដេចមានអនុសាសន៍2 3ម៉ាត់ដូចរៀងលេងសើចខ្លះអញ្ចឹងណាយកទៅបំផុលឲ្យតាំងមានអាអ្នកខមមិនជេរបចោហើយអាត្មាអញ្ចឹងដែរអាឯងនិយាយល្អពីដើមចង់មួយម៉ោងវាអត់ប្រហោះ
ដល់វាប្រហោះវាកាត់យកអាឯងនិយាយអត់ប្រយោជន៍4 5នាទីណាអាហ្នឹងបើជួបមុខវិញថាយួរដេកគោល5ទឹកដំអាលិចក្បាលហើយងប់នៅនឹងហ្នឹងស្អប់ដូចសំរឿងផុតទេអាអ្នកខមមិនហ្នឹងអញ្ចឹងដែរវាខមមិនហ្នឹងវាអត់មានចូលស្ដាប់ពេកឡុងចន្ទាទេអីស្ដាប់ពីដើមទៅអូវាអស់ចាមើកុំអារបៀបអាហ្នឹងគេហៅថាសុកកឺសៅកឺអាហ្នឹងបាទសឹកទៅធ្វើមេតាហ៊ានអីប្រមូលអាហ្នឹងបាញ់ចោលអស់ហ្នឹងស្អប់អាត្មាដឹងតែតាហ៊ានទេបាច់មើលមុខចាំតែមើលយាយណាថ្មិញមួយប្រមូលសារ៉េដាក់ថ្មិញដែកថៃបអ៊ីតាលីទាំងអស់ដូចជ្រុលពេកអាត្មាអាត្មាមិនខឹងទេបើគ្រាន់តែប្រមានចិត្តអាត្មាអាត្មាមាត់ថានិយាយដូចខឹងប៉ុណ្ណាតម្លាត់អាត្មានិយាយអញ្ចឹងហើយដល់ឡាពេលដល់គេខមមិនក្នុងដល់ដល់ហ្មេចគេជេសិលោកនេះចេះចោះជេអូជេអញជេ400ខមមិនជាងជេចង់ទាំងអស់អាហ្នឹងវាស្ដាប់តែមួយជ្រុងហ្នឹងមួយជ្រុងទូចហ្នឹងវាអត់ស្ដាប់ពីដើមទីអញ្ចឹងបានតែស្អីក៏ដោយចង់រស់រឿងអ្នកណាគេឲ្យស្ដាប់ពីដើមទីទៅពីលេខ1ដល់លេខ100អញ្ចឹងគេដឹងខុសអាកន្លែងលេខប្រហែលលេខ50លេខ40ឯងមិនអញ្ចឹងឯណាអា100ក៏អត់ស្ដាប់អាលេខ1ក៏អត់ស្ដាប់ដល់ស្ដាប់អា50កដាលចាប់ចំអាកន្លែងឯងនិយាយអត់ប្រយោជន៍ហើយយកទៅផុសហើយស្អីណាជេបញ្ចោឯងដូចម្ទេសកុំមកឡាយវីដេអូបើសិនជាអត់ឡាយវីដេអូវិញឯងអាជេឯងវិញអត់ណាណីហ្មងស្អប់វាពិបាកដល់ហ្នឹងហើយចេះថាំងលោកឥឡូវគេមិនអោយជេខ្មោចគ្មានលោកណាមចេះជេចេះទាំងអស់ក៏លោកជេមិនអោយលឺក៏ឡំចាន់ថានិយាយឲ្យដឹងលោកដែរក៏ជេដែរជេទាំងអស់ហ្នឹងអង្គនេះក៏ជេដែរបាយអូស្មានលោកមិនចេះជេគេហាក់លោកគេត្រាំត្រូវអាខានតៃមិនចេះជេនៅមុខញោមឯងលោកធ្វើត្រាំត្រូវដល់វត្តជេបុកដៃស្គីលកសាំងទីនោះញោមឯងមិនមែនលោកញោមឯងមិនដឹងទេមិនព្រះរហន្តណាឥឡូវនេះបើថុយជន់ដូចគ្នាសរសើរអប្រអាប់មុខដូចកចងបាញ់ដូចគ្នាណាឥឡូវញោមណាថាញោមថាលោកណាមិនចេះខឹងឥឡូវទៅជួបមុខអីដេចគុណមុខដេចគុណមើលយូរយូរទៅដូចអាចគោអញ្ចឹងហើយមើលមុខលោកមើលបុំដូចកចងបាញ់ឡូវដល់ថាអីដេចគុណប្រភ័ក្រមើលអីមើលយូរយូរទៅអីស្អាតអីស្អាតមិនដឹងស្អីឯងញោមខ្ញុំគេថាអញ្ចឹងឡើយដឹងស្អីឯងញោមហើយបើថាអីដេចគុណកូនណាគេអីកូនតានេះតោះអីអោដូចស្អាតចុះកូនហ្នឹងកាត់រស់ណាគេមុខដូចស្គួតអញ្ចឹងថាតែប៉ុណ្្នឹងបុំអញ្ញែកល្អតែយាយឯងអាក្រក់តែអាថ្មបុំអញ្ចឹងឡូវអីគាត់ណាគ្មានគេមិនហ៊ានបញ្ចេញទេគាត់អាថ្មនិយាយឲ្យដឹងតែគ្មានអ្នកណាចិត្តថ្មទេអត់មានអ្នកណាចិត្តថ្មទេគាត់ថាអាថ្មខឹងតែឆាប់បាត់មិនចេះនៅសូនសាញញ៉ៃច្រើនអញ្ចឹងយើងបញ្ជាក់បាយមកវិញថាស្នងបានន័យថាចំនួនអញ្ចឹងយើងត្រូវថារសាពូចពងវងតកុលយើងឲ្យបានល្អសងក្នុងទីនេះនៅក្នុងសង្កេលកៈសូត្រព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបើចង់សងមេត្តាបៃតាត្រូវយកធัว4យ៉ាងនេះញាតិញោមធัว4យ៉ាងទៅសងមេត្តាបៃតាណាទី1សទ្ធាសម្បទាបើម៉ែឪគ្មានសទ្ធាដឹកនាំណែនាំគាត់ឲ្យមានសទ្ធាទី2សីលសម្បទា
បើម៉ែឲ្យឪអត់សិលមិនតាន់មានសិលលីយ៉ាងណាធ្វើឲ្យគាត់មានសិលបយ៉ែបយលយ៉ាងម៉េចឲ្យគាត់មានសិលកាលពីមុនសិល5ក៏អត់សិល8ក៏អត់ហើយយើងជាកូនហ្នឹងក៏បាននិយាយណែនាំគាត់ដោយផ្លូវល្អថាម៉ែអើយឪឥឡូវនេះអឺអ្នកមានគុណឬក៏ម្ដាយឪពុកទាំងពីរចូលខ្លួនសមាទានសិលចុះចាប់ពីពេលនេះទៅកូននឹងចិញ្ចឹមសត្វធាតស្រែចម្ការច្បារដំណាំមិនបាច់ព្រួយបារម្ភទេគឺកូនអ្នកគិតអ្នកគូអ្នកទុកអ្នកដាក់ទាំងអស់ណែបើណែនាំប៉ុណ្ណឹងបានឪពុកម្ដាយចូលសិលទាំងម៉ែទាំងឪនឹងអានឹងដូចយើងបានដូចនិយាយថាដូចបានដកបលាចេញពីបេះដូងអញ្ចឹងហ៎ហើយបានបុណ្យខ្លះអញ្ចឹងបានក្នុងសង្កេលកៈលោកឲ្យយកធម៌4យ៉ាងហ្នឹងទៅសងចំពោះមាតាបិតាហ្នឹងបើចង់សងគាត់មិនមែនយកលុយទៅសងគាត់ទេគឺយកធម៌4យ៉ាងទី1សទ្ធាសម្បទាបើគាត់អត់សទ្ធាដឹកនាំឲ្យមានសទ្ធាទី2សីលសម្បទាបើគ្មានសីលដឹកនាំឲ្យគាត់មានសីលទី3ចាកៈសម្បទាបើគាត់គ្មានការលះបង់ទេបយ៉ែបយលឲ្យគាត់នឹងរៀនលះបង់កាត់ផ្ដាច់នូវអច្ឆរិយៈសេចក្ដីកំណាញ់ទី4បញ្ញាសម្បទាបើគាត់គ្មានបញ្ញាដឹកនាំឲ្យគាត់មានបញ្ញាកាលនេះឯងដែលឈ្មោះថាយើងបានសងគាត់ដោយប្របីមួយទៀតគុណគុណនឹងប្រែថាសេចក្តីល្អដោយច្រើនព្រោះលេខគុណវាមិនមែនដូចលេខដកទេញាតិញោមពិចារណាមើល9ម្ដង9 9 2ដងប្រមាណ9ដង9 9 2 18 4 3 2 7 9 9 3 4 4 5 4 5 6 5 4 4 6 3 4 3 7 2 4 4 8 1 9 10 90អាហ្នឹងមេ9ច្បាស់ជាងគេតែមេ9ហ្នឹងអាហ្នឹងអញ្ចឹងហើយតាអាហ្នឹងគេហៅសោតប៉ណ្ណឹងចឹងបានថាលេខគុណវាមិនមែនដូចលេខដកទេវាមានតែចម្រើនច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 ្រើនជានិចយ៉ាងណាមិញគុណមេត្តាបិតាក៏ដូចគ្នាដែរអត់មានបុគ្គលណាសងបានទេញាតិញោមប៉ុន្តែដោយសារតែយើងបានដឹងគុណគាត់ដូចនេះយើងមានតែចិញ្ចឹមគាត់ដោយបច្ច័យទាំងឡាយ4ហើយយើងគោរពគាត់អ្វីដែលយើងសងគាត់ហើយគាត់សប្បាយចិត្តបំផុតលើសឲ្យដុំមាសទៀតនោះគឺយើងចេះចិញ្ចឹមទឹកចិត្តបានន័យថារកស៊ីក៏តាមផ្លូវធัวបានមកក៏តាមផ្លូវធัวចិញ្ចឹមឪពុកម្ដាយឲ្យបានត្រឹមត្រូវសំខាន់កុំឲ្យគាត់ពិបាកចិត្តជាពិសេសពេលធ្វើបុណ្យហើយទូទាត់លត់សោយអីប្រយ័ត្នតាល្អូមានបុណ្យខ្លះល្អូហ្មេចគេធ្វើបុណ្យកតញ្ញូឲ្យម៉ែឪគេគេហៅភ្ញៀវច្រើនមានឯណាគេចំណេញបាន5លានអញហើយធ្វើបុណ្យឲ្យម៉ែឪអញហៅភ្ញៀវច្រើនដែរចាយដន់មេឃវាភ្លៀងគ្មានអាណាមកស៊ីនំបចុកឡុងចុងឲ្យលោកខាតអស់2លានបើកុំធ្វើបុណ្យມັນជាពាក់ទេបើវាជ្រុលហើយទៅចុះអញខាតទៅហើយឮដល់ម៉ែដល់ឪមានណាពិបាកចិត្តអាហ្នឹងធ្វើចិត្តមិនស្មោះគាត់លើគាត់គិតថាអឺគេធ្វើគេអត់ចង់បានបុណ្យពីម៉ែពីឪឯណាគេចង់បានចំណេញព្រោះមានអ្នកខ្លះគេជួញបុណ្យទៅវិញណាវាអញ្ចឹងញាតិញោមអញ្ចឹងលើយ៉ាងណាយើងធ្វើបុណ្យពាក្យតែធ្វើហើយມັນបាច់ខ្វល់ខ្វាយអីទេដូចអាត្មានិយាយត្រង់បើអាត្មាធ្វើបុណ្យជូនម៉ែជូនឪអាត្មាអត់ដែលគិតថាបងប្អូនត្រូវតែចិញ្ចឹមស្មើគ្នានេះប៉ុណ្ណេះប៉ុណ្ណេះអត់និយាយអញ្ចឹងទេ7 8នាក់ហ្នឹងធ្វើតែម្នាក់2នាក់ក្រៅពីហ្នឹងចាំតែស៊ីសុតហ្មងអំបាច់ព្រោះបើយើងមានលទ្ធភាពយើងធ្វើទៅគ្នាចង់ដូចយើងតែគ្នាវាកូនច្រើនគ្នាវាអត់ហើយបខំគ្នាឲ្យដូចយើងមិនកើតហើយអ្នកខ្លះបោះពាក្យថាកូនដូចគ្នាចិញ្ចឹមស្មើគ្នាមិនមែនអញ្ចឹងទេយើងហ្នឹងមានតែកូន2កូន1គេនោះ7នោះហ្នឹងហើយគ្រាន់តែអង្គការ4ស្ថាប័នអីប៉ុណ្ណឹងហ្នឹងឯងគ្នាទៅមានលុយណាធ្វើបុណ្យអញ្ចឹងយើងត្រូវគិតតាមនឹងផងអញ្ចឹងអត់ឆ្លោះគ្នាបានទេចេះចិញ្ចឹមទឹកចិត្តគាត់ណា
ហ្នឹងហើយសូមអនុមោទនាណាដោយសារបនយើងនេះគឺយើងប្រញាប់ផងហើយម៉ោង9ហើយញោមចុកជើងអីប្រែជើងចុះអាត្មាក៏ចូលរួមបានប្រមាណប៉ុណ្ណេះទេព្រោះថ្ងៃនេះត្រូវទៅស្រុកទៅស្រុកនឹងយកឡានឲ្យម្ដាយឪពុកស្រោចទឹកឲ្យថែមព្រោះឡានថ្មីឡាននេះណា019ហ្នឹងហើយមិនលុយខ្លួនឯងទិញទេគឺម៉ែទិញឲ្យទេហ្នឹងហើយជីយកមកម្សិលមិញជីថ្ងៃនេះណាអាហ្នឹងក៏ហៅថា019អាហ្នឹងឥឡូវយកទៅឲ្យម៉ែអ៊ូស្រោចទឹកពោះរង្វាន់លោកគ្រូអលាស់ទឹកឲ្យហើយហើយប៉ុន្តែយកទៅឲ្យម៉ែអ៊ូអលាស់ទឹកឲ្យម្ដងទៀតពួកគ្មានអីខ្លាំងជាងម៉ែជាងអ៊ូទេហើយបើចង់រង្វាន់លោកស្រោចទឹកអីណាបើរង្វាន់លោកស្រោចក៏រង្វាន់ទៅប៉ុន្តែគ្មានអីខ្លាំងជាងម៉ែជាងអ៊ូអាត្មាតាថ្ងៃណាមិនស្រួលខ្លួនអីរៀងមានអារម្មណ៍តែរៀងថប់អីចឹងណាទៅដល់ផ្ទះជូនម៉ែអ៊ូម្នាក់200,000ឲ្យគាត់ស្រោចទឹកម្នាក់មិនតលឯណែមកម៉ែស្រោចទឹកកូនផ្ទិលអ៊ូស្រោចទឹកមកផ្ទិលហើយគាត់មានបល័យខ្ញៃស្អីគាត់មានបល័យមាត់តទេទេអូយកូនបានសុកចម្រើនអាយុវែងកូនអើយរោគស៊ីមានបានជាជុំសុខដុំរមនាទៅណាមកណាមានគេអាណិតមានគេស្រឡាញ់មានជាជំនះគ្រប់ទិសទីចាក់ទឹកឈុចតែប៉ុណ្ណឹងមានណាជូនគាត់ម្នាក់200,000គ្រាន់ចាក់ទុយលេខឯហ្នឹងអញ្ចឹងហ្នឹងហើយលើថ្មចេញពីនេះទៅត្រូវទៅស្រុកទៅស្រុកហើយយប់នេះបែបសឹងនៅតកែវព្រោះស្អែកថ្ងៃទី20ទេសនានៅកំពង់សឹងយើងផ្លូវព្រីវែងស្វាយរៀងនឹង1ទេសនានៅប្រាសាទ1ទេសនានៅអាផ្លូវទៅស្វាយអន្ទួហ្នឹងគេហៅថាព្រីភ្នៅផ្សារព្រីភ្នៅនឹង1ទៀតអញ្ចឹងស្អែកនឹង3រោងនឹងឆ្ងាយមែនទែនខណ្ឌស្អែក3រោងដែរផ្លូវទៅព្រីសដែកយើងព្រីភ្នៅនឹងអដែលទៅវងមូលស្វាយអន្ទោនឹងពេលព្រឹកម៉ោង2 10ថ្ងៃត្រង់បែកចានម៉ោង3រសៀលទេសនាគេនៅស្រុកកោះអណ្ដែតវត្តកឋិនវត្តព្រៃបាយទី22ទេសកឋិនព្រៃបាយទៀតកឋិនហ្នឹងមិនទេស2ដងទេសនៅភូមិក្បែរវត្តហ្នឹងម្ដងទេសនៅវត្តហ្នឹងម្ដងអញ្ចឹងថ្ងៃទី22ពេលព្រឹកទេសនាកឋិននៅព្រៃបាយវត្តហ្នឹងហ្មងថ្ងៃបើហើយម៉ោង3រសៀលទេសនានៅចំការលើខេត្តកំពង់ចាមអញ្ចឹងញាតិញោមអ្នកចំការលើហ្នឹងចង់ជួបគ្នាអីគឺថាទៅជួបគ្នានៅកន្លែងហ្នឹងដូចបោះខ្នៅបាក់បោះអីមិនទេអាត្មាមិនសូវច្បាស់ដែរប៉ិនដឹងឲ្យចំការលើគេថាប៉ុនហ្នឹងនៅក្បែរផ្ទះច िवा យស្រុកចំការលើគេប្រាប់អញ្ចឹងអញ្ចឹងគឺចាំទៅជួបគ្នានៅហ្នឹងហើយឡាននេះដាក់បានត្រឹមមួយតោនអីហ្នឹងកអីហ្នឹងណាចឹងគឺថាអាចដាក់បានមកចរៃលើប៉ុណ្ណេះចុះញាតិញោមសំខាន់តៃអភិទោសលើសលួសខ្វះខាតតាក៏សមអធិស្ស្រ័យបើបច្ចៈម្ដងទៀតឡាននេះមិនលុយអាត្មាទេម៉ែទិញឲ្យពោះម៉ែអាត្មានៅស្រុកខ្មែរហ្នឹងជិត20ម៉ែណាមានម៉ែខ្លះហ្នឹងក៏ថាចង់បាន3,000បាន3,000បាន5,000អញ្ចឹងណាអើដល់ថាចង់បាន10,000បាន10,000អញ្ចឹងណា10,000ឡាណាហើយបើសុំមិនបានក៏មិនហៅម៉ែដែរហើយតាម៉ែឡុងចន្ទាត្រូវតែចិត្តតលាយនិចហើយបើម៉ែនៅអូស្ត្រាលីវិញទាំងប្តីទាំងប្រពន្ធហ្នឹងឥឡូវកូនកាហើយអស់លីងហើយឡុងចន្ទានេះកូនពៅអនាគតផ្ទះនៅអូស្ត្រាលីហ្នឹងបានលើកអណ្ដាប់ដៃឡុងចន្ទាទៀតអញ្ចឹង
អឺស៊ីផុយមកនិយាយទៅមិននិយាយលេងឯអូននិយាយមែនណាណាគេណាអានឹងអញ្ចឹងហើយបើម៉ាក់នៅកំពង់ចាមម៉ាក់នៅស្គន់ម៉ាក់ពៅប៉ាហុងអាត្មានេះកូនមាន3ឡុងចន្ទាមួយទៀត4ស្រី2កាហើយអស់គេមានប្តីគេកូនម្នាក់2គេមានការ៉ាសាំងគេមានអីអស់ហើយហើយអាប្រុសពៅគេទៅរៀននៅចិនអនាគតគេយកប្រពន្ធនៅចិនហើយចំការគាត់ចាន់ទី80ហាត់កស៊ូ40ហាត់នេះហើយឡានអាកង់16គ្រឿងនេះអនាគតឡុងយ៉ាន់ថាទាំងអស់ទៀតឃើញទេកុំចេះតែហ៊ានមែនក្រទេឃើញទេបាច់ញាក់មាត់ទេនេះកណ្ដាប់ដៃអាត្មាទាំងអស់ហើយអាត្មាថាចិញ្ចឹមគាត់ចុះបើយើងបានអស់ហើយយើងចិញ្ចឹមគាត់តែបើមាត់ច្រើនឲ្យទៅនៅវត្តទាំងពីរអូរៀនសូត្រជាមួយលោកឃើញទេអាហើយម៉ាក់នៅប្រយប៉ែតថ្ងៃមុននោះមកទាំងអ៊ូទាំងម៉ែមកដល់កឋិនវត្តនំរៃផ្ទះ4 5ផ្ទះ3 4កន្លែងនៅប្រយប៉ែតហ្នឹងឥឡូវអាពងធឺនេះ3ជាន់ពីលើក្រោមមួយទៀត4ហើយអាណាគាត់ទៅណាគេឡុងចន្ទាទៀតឃើញទេអេតើនិយាយលេងសើចមិនបានឃើញទេកុំមើលឲ្យជាក់ចាំញាក់ផ្លោកមែនធម្មតាហ្នឹងហើយតាមពុតទៅគាត់ស្រឡាញ់អាត្មាហ្នឹងតែអាត្មាហៅថាម៉ែហៅថាអ៊ូហើយមែនស្រឡាញ់តែមាត់ទេចង់និយាយថាស្រឡាញ់យើងហើយបើស្រឡាញ់អាត្មាជាកូនហើយអត់មានទៅតាក់ទួងលោកណាជាកូនទៀតណាតាដឹងអត់បានអញ្ចឹងហ្មងខុសគេអញ្ចឹងបើថាអ្នកណាអាត្មាហ៊ានហៅថាម៉ែហៅថាអ៊ូហើយបើនិយាយពីកូនគាត់ធម្មតាទេកូនប្រសក់តែបើកូនលោកមានតែឯកឧត្តមឡុងចន្ទាមួយទេហ៊ានតែមានអញ្ញាអញ្ញៃតែផ្អើលផ្ទះទាំងអស់ពួកកំឲ្យបាយធប់ឃើញទេអញ្ចឹងមានតែឡុងចន្ទាមួយទេហើយគម្រាមប្រាប់អញ្ចឹងថាមានតែអាត្មាមួយទេកុំញេញ៉ៃសោះហ្នឹងហើយឥឡូវនេះផ្ដាំផ្ញើប៉ុណ្ណឹងទេញាតិញោមណាហើយបើមានម៉ែឪស្រឡាញ់ទៅម៉ែឪបកកើតក៏ដោយមិនម៉ែឪបកកើតក៏ដោយសំខាន់បើគេស្រឡាញ់យើងយើងក៏ត្រូវស្រឡាញ់គេវិញដែរដឹងទេហ្នឹងហើយយើងមិនអាចរមើលគុណគេបានទេដឹងគុណម៉ែដឹងគុណឪតើណាក៏ចម្រើនណាញោមជឿអាត្មាចុះលើប៉ុណ្ណេះហើយសូមជូនបុណ្យកុសលដល់ញោមញោមប្រុសញោមស្រីទាំងពីរណាញោមបួយមានណានឹងញោមស្រីឈឹមសឹមឈុំសឹមណាសូមឲ្យញោមប្រុសស្រីទាំងពីរមានបុណ្យនិយុយឺនយូរដើម្បីជាម្លប់ដ៏ត្រជាក់សម្រាប់កូនចៅប្រុសស្រីហើយសូមជូនបុណ្យកុសលដល់កូនចៅទាំងអស់គ្នារកស៊ីមានបានត្រជាក់ត្រជុំសុខចម្រើនទេវតាតាមបីបាច់ថារសាទៅណាមកណាមានលៀបមានជ័យជំនះគ្រប់ភារកិច្ចគ្រប់ទិសទីទាំងអស់ហើយសូមជូនបុណ្យកុសលដល់យាយតាទាំងអស់គ្នាទាំងញាតិញោមអ្នកមើលក្នុងភេកនេះក្តីទាំងអ្នកសាធុក្តីទាំងអ្នកជេរបចោអីក្តីហ្នឹងក៏សូមឲ្យបានបុណ្យទាំងអស់គ្នាណាសូមអនុមោទ